សូមផ្លាំងត្រនុំដៃអើយកុំញុំស្ដាយអូនធ្វើអ្វីអូនផ្ដោត្រង់ចឹងផ្លាំងអប់ត្រង់ថ្មីធ្វើម្នឹងនិស័យជួបគ្នាត្រឹមណា
្នា